នេះគឺជាភូមិរបស់ខ្ញុំអ្នកភូមិរបស់ខ្ញុំមានជំនឿថាអ្នកដែលបានស្លាប់ទៅហើយនឹងទៅចាប់កំណើតនៅជាថ្មីទៅតាមកម្មដែលខ្លួនបានសាងពីជាតិមុនដូច្នេះហើយបានជាឪពុកម្ដាយរបស់យើងតែងតែប្រដៅយើងឲ្យប្រព្រឹត្តតែអំពើល្អជៀសវាងការប្រព្រឹត្តអំពើអាក្រក់ពួកគាត់តែងតែនាំគ្នាធ្វើម្ហូបអាហារទៅវត្តនិងប្រកបពិធីបណ្ដែតប្រទីបជារៀងរាល់ឆ្នាំដើម្បីជាបុណ្យឧទ្ទិសកុសលដល់ជីដូនជីតាដែលបានចែកឋានទៅThank you.